បើស្រឡាញ់អូនហើយហ្នឹងឲ្យទៅណាក៏ទៅដែរគាត់តែឃើញអូនផ្ញើវងដៃផ្ញើខ្នាតត្បូងមកទៅទៅបៃលិនហ្មងដឹងថាហូមពេញអត់បានទេហើយទៅនឹងរោគអស់ហើយពីកន្លែងទូចទៅធំកន្លែងចិនខ្សែគេធំធំណាទៅមើលអស់ឲ្យត្បូងតាំងពីមិនតាន់ឆ្នៃហើយឆ្នៃហើយដោយសារតែអញ្ចេះខ្នាតហ្នឹងខ្នាតពិសេសហើយរៀងហ្នឹងពិសេសហើយគេអត់សូវឆ្នៃទេខ្លាចខាតសាច់ត្បូងព្រឹកឡើងត្រូវចេញមកវិញតែខ្ញុំអត់អស់ចិត្តទេខ្ញុំថាខ្ញុំនៅរហូតដល់ម៉ោង2 10ដល់ម៉ោងបាយហ្មងបំបានទេអត់ទៅវិញរឡើងធូខោហើយចិនសែម្នាក់ម្នាក់នៅក្នុងគាត់ថាចេះអូបើអត់មាននិស័យបានពាក់តែនិយាយអត់ឲ្យហើយខ្ញុំតច្រកខ្ញុំនិយាយម៉ាត់ទៅខ្ញុំថាមាននិស័យលោកយាយឲ្យបានពាក់មកហូបបានមែនអ្នកទាំងអស់គ្នាមកគ្រាប់ឲ្យគាត់ហ្នឹងអូស៊ីមានបានអ្នកទាំងអស់គ្នាអរគុណចាអំឡុងពេលយើងរើត្បូងនំប៉ៃលិនខ្ញុំផ្ញើឲ្យអូនមើលក្នុង chat អញ្ចឹងអូនគ្រាន់តែគ្រិះយកខ្វាត់អាពេលហ្នឹងខ្ញុំចេញមកវិញបានប្រហែលកន្លះម៉ោងហើយអញ្ចឹងខ្ញុំបកទៅវិញយកត្បូងនោះឲ្យគេឆ្នៃមកស្អាតហ្មងមិនយកមកវិញមកចាប់ជៀនអ្នកនរគ្នាហើយមកវិញឆ្នៃ design ជៀនឲ្យអូនពីរជំរើសឲ្យអូនមើលហើយអូនថាចូលចិត្តអានេះពិសេសហើយខ្ញុំចង់ប្រាប់ថាសំណប់ចិត្តអើយ my customer ខ្ញុំអត់បានឃើញមុខអត់ដែរឃើញមុខអត់ដែរជួបគ្នាទេវាស់តែដៃទេអូនក៏អត់មកលោដែរហើយចេះត្រូវដៃណាកុំធ្វើបនប៉ងប្រាថ្នាឲ្យបានភ្ញៀវដូចអូនរហូតខ្ញុំចង់ប្រាប់ថាអាជិះឡានមកប៉ៃលិនវិញហ្នឹងអូនក៏កំងថែមទៀតរចេខ្ញុំកំពុងដេកក៏កេះឲ្យខ្ញុំហ្នឹងឆ្លើយ chat មួយគាត់ផងតែម្ដងគុណអូនពីចម្ងាយអរគុណធំធំដែលគ្រប់ត្រូលពេញលេញណា។